កុំឲ្យជីប្រជែងឬស្ទះគេឯងទៀតនាយកដ្ឋានចេញវីដេអូរូបភាពមានចរណាបញ្ជាក់ច្បាស់ច្បាស់ហើយពេលជីផ្លូវខ្វែងសម្រាប់អ្នកបើកបរយានជំនិះដែលជីមានស្តុបត្រង់ចំណុចខ្វែងគ្នាមើលវីដេអូមួយនេះបញ្ជាក់ដោយនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកដែលបងប្អូនអាចមើលហើយស្វែងយល់បានសម្រាប់សិទ្ធិអត្ថភាពនៅក្នុងការបើកបរនៅត្រង់ចំណុចខ្វែងគ្នាបងប្អូនដែលមិនទាន់មានឧបករណ៍ដាក់សកូតាមឡានចឹងពេលនេះអាចជ្រើសរើសជាមួយនឹងឈុតនេះដែលមានមុខងារ all in one ដូចជាដោយកង់ដោះកង់សប់កង់ប៉ះកង់ផ្លឹងកង់ឡានម៉ាកល្បី iFender ទំនាក់ទំនងទិញតាមរយៈ page iFender brandដែលកន្លងមកនាយកដ្ឋានបានចេញវីដេអូជាច្រើនទាក់ទងជាមួយនឹងការបើកបរនៅលើដងផ្លូវទៅមួយនឹងការវ៉ាជែងឬក៏ការបែងចែកកន្លងផ្លូវសម្រាប់ជិះដែលបងប្អូនបើកបរនៅលើផ្លូវត្រូវស្វែងយល់ឲ្យបានគ្រប់គ្នាដោយសារតែការបើកបរនៅក្នុងពេលបច្ចុប្បន្នមានការកកស្ទះចរាចរណ៍ច្រើនជាពិសេសនៅផ្លូវដែលមានខ្វែងឬក៏មានស្តុបអញ្ចឹងទៅហើយខាងក្រោមនេះគឺជាវីដេអូដែលដកស្រង់ចេញពីនាយកដ្ឋានផ្លូវគោក